ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រកងរាជអាវុធហត្ថលើផ្ទៃប្រទេសអនុគណៈកម្មការជ្រើសរើសពលទាហាននៃកងរាជអាវុធហត្ថលេខ004/2019សចនសេចក្តីជូនដំណឹងយោងតាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលលេខ153សសរចុះថ្ងៃប្រហោះ8កើតខែស្រាប់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី8ខែសីហាឆ្នាំ2019ស្ដីពីការជ្រើសរើសពលទាហានយោងប្រកាសក្រសួងការពារជាតិលេខ072ប្រកកពចចុះថ្ងៃច័ន្ទ4រោចខែស្រាប់ឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី19ខែសីហាឆ្នាំ2019ស្ដីពីការជ្រើសរើសពលទាហានអនុវត្តសេចក្តីសម្រេចមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលេខ86/2019សសរចុះថ្ងៃសុក្រ1កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី30ខែសីហាឆ្នាំ2019ស្ដីពីការបង្កើតអនុគណៈកម្មការជ្រើសរើសពលទាហាននៃកងរាជអាវុធហត្ថប្រធានអនុគណៈកម្មការជ្រើសរើសពលទាហាននៃកងរាជអាវុធហត្ថសូមជូនដំណឹងដល់សិស្សនិស្សិតយុវជនទាំងអស់ជ្រាបថាបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសធ្វើការជ្រើសរើសពលទាហានដើម្បីបំពេញក្របខ័ណ្ឌឲ្យកងរាជអាវុធហត្ថចំនួន260នាក់ចំពោះអ្នកដែលមានបំណងចង់ចូលបម្រើការងារក្នុងកងរាជអាវុធហត្ថប្រកបដោយមនសិការនិងឧត្តមគតិក្នុងការបម្រើជាតិមាតុភូមិសូមអញ្ជើញមកទំនាក់ទំនងនិងទទួលយកឯកសារដោយឥតគិតថ្លៃនិងដាក់ពាក្យសុំចូលឈ្មោះនៅតាមទីតាំងបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តទាំង25គិតចាប់ពីថ្ងៃទី12ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2019បេក្ខជនដែលស្ម័គ្រចិត្តចូលបម្រើការងារក្នុងកងរាជអាវុធហត្ថត្រូវមានលក្ខណៈសម្បត្តិនិងលក្ខខណ្ឌដូចខាងក្រោម1សញ្ជាតិខ្មែរភេទប្រុសនៅលាវ2អាយុចាប់ពី18ឆ្នាំដល់25ឆ្នាំគិតត្រឹមថ្ងៃដាក់ពាក្យ3កាយសម្បទាគ្រប់គ្រាន់និងមានសុខភាពល្អតាមតម្រូវការបំពេញមុខងារ4មានភក្តីភាពចំពោះជាតិមាតុភូមិនិងគ្មានជាប់ពិរុទ្ធអំពីបទល្មើសផ្សេងផ្សេង5មានកម្រិតវប្បធម៌មធ្យមសិក្សាទុតិយភូមិឡើងទៅ6មានកម្ពស់ចាប់ពី 1.70 ឡើងទៅ7បេក្ខជនត្រូវឆ្លងកាត់ការត្រួតពិនិត្យលក្ខណៈសម្បត្តិរបស់ក្រុមការងារជ្រើសរើសពលទាហាននៃកងរាជអាវុធហត្ថ8បេក្ខជនត្រូវត្រួតពិនិត្យសុខភាពមុនពេលត្រួតពិនិត្យលក្ខណៈសម្បត្តិបញ្ជាក់ព័ត៌មានលម្អិតសូមទំនាក់ទំនងនៅតាមបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តទាំង25ក្នុងករណីមានភាពមិនប្រក្រតីសូមទំនាក់ទំនងលោកវរៈស្នេហ៍ឯកហានវុធីនាយការិយាល័យបុគ្គលិកស្នងការដ្ឋានកសាងកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសតាមរយៈលេខទូរស័ព្ទ012 995 688 097 799 568ថ្ងៃប្រហោះ7កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែកញ្ញាឆ្នាំ2019មេបញ្ជាការរងប្រធានអនុគណៈកម្មការប្រធានអនុគណៈកម្មការជ្រើសរើសពលទាហាននៃកងរាជអាវុធហត្ថលេខាឧត្តមសេនីយ៍ឯក
ស៊ិនសូផានី